រូបភាពមួយធ្វើឲ្យខ្ញុំហូរទាំងនេត្រារូបភាពមួយធ្វើឲ្យខ្ញុំណែនក្នុងអោរ៉ាកូននៅតូចមិនទាន់ដឹងក្តីហេតុអ្វីត្រូវជួបទុក្ខាព្រោះរត់លេងនៅក្នុងសាលាពួកម៉ាក់ជុំយ៉ាងសប្បាយដល់ពេលឯងចូលមកដល់គ្រប់គ្នាត្រូវខ្វល់ខ្វាយកូនមិនដាច់កូនត្រូវទ្រាំកូនរឹងមាំណាកូនណាមិនយូរមិនឆាប់កូននឹងជាឆាប់បានទៅផ្ទះយើងវិញណាឲ្យម៉ាក់សំទោសនេះជាកំហុសដែលម៉ាក់មិនបានបង្ការឲ្យកូនប្រុសត្រូវមកលំបាកព្រោះតែអាកូរ៉ូណាលើកដៃប្រណម្យបន់ព្រះសំពះទេវតាសូមឲ្យជន់ជាតិខ្ញុំឆាប់រួចផុតពីទុក្ខាឲ្យកូនណាព្រោះកូនមិនត្រូវតក់ស្លុតរងំទាំងស្មារតីកុំភ័យគ្រូពេទ្យនៅចាំប្រយុទ្ធបើឬកូនមិនស្រួលក្នុងខ្លួនកូនឆាប់នេះជ័យកុំលាក់វាទុកឲ្យម៉ាក់សំទោសមិនបាននៅថែមើលក្បែរមិនបានជប់ពីមុខតែមិនន័យកូននឹងបានជាគ្រូគ្នានឹងបានរួចផុតពីទុក្ខា